ចុះក្រាញ់ប្រាប់ថាវាកែប្រែច្រើនណាស់ហ៎ហេតុអីក៏អូននិយាយបែបនេះ បងស្មានថាអូនចង់ឃើញក្មួយអញ្ចឹងណាស់ទៅហ៎ បើលោកចង់ឃើញអនាគតគុណទេលោកគួរតែផ្ដល់ភាពកក់ក្ដៅនិងសេចក្តីសុខជូនភរិយារបស់លោកផងទៅធម្មតាចិត្តស្រីមិនខុសគ្នាទេកាលបើឃើញប្តីរបស់ខ្លួនយកចិត្តទុកដាក់នឹងស្រីផ្សេងនោះ មកអង្គុយមកអូន យប់នេះបងអត់ទៅគ្លីនិកធ្វើការទេ អត់ទេអូនញ៉ាំកាហ្វេទេចាំបងឲ្យនាដាឆុងឲ្យ ព្រះអើយមេត្តាជួយគិតអាណិតស្រីម្នាក់ដែលក៏ មកអង្គុយមកអូន យប់នេះបងអត់ទៅគ្លីនិកធ្វើការទេ អត់ទេអូនញ៉ាំកាហ្វេទេចាំបងឲ្យនាដាឆុងឲ្យ អូនមិនទម្លាប់ទេបងហ៎អូនមានរឿងមួយចង់សួរបង សួរមកចុះ អូនលើគេថាម្ដាយនាងទេគេមកភ្នំពេញហើយបងមិនបានជួបគេទេ អត់ទេហើយមកពីកាលដែរអមិនក៏អូនដឹង មកពីម្សិលមិញ ឆវីបងសូមបងអូនចុះរឿងអ្នកដតីអូនកុំយកមកលោកឡំក្នុងគ្រួសារយើងបានទេ បានលោកតាតែបងឈប់តាក់ទងជាមួយម៉ែកូនវាទៀត បងសុំធានា ឲ្យប្រកាសណា ប្រកាសហើយ ឲ្យតែប្រកាសដោយពាក្យលោករងនិយាយមែននោះខ្ញុំនឹងទៅជួបប្រពន្ធលោករងដើម្បីបញ្ជាក់ការពិត តែខ្ញុំគិតថាប្រពន្ធលោករងគាត់មិនអាចទទួលយកបានទេបើសិនជាមីងទៅក្នុងពេលនេះ ហេតុអីទៅ ព្រោះការប្រច័ណ្ឌរបស់លោកស្រីឆូវីคล้ายទៅជាគំនុំទៅហើយរហូតហ៊ានធ្វើអ្វីគ្រប់យ៉ាងទៀតផងខ្ញុំថាយល់ល្អបើអាចកិច្ចបានគួរតែយើង បើយើងកិច្ចហាក់បីដូចជាទទួលស្គាល់នៅការពិត មែនហើយកូនទេនិយាយនេះសំហេតុសំផលដែរ ប៉ុន្តែខ្ញុំថាលោកស្រីឆូវីមិនងាយជឿសម្ដីរបស់មីងទេ ខ្ញុំនឹងព្យាយាមរកឱកាសល្អដើម្បីជួបគេមាសសុទ្ធមិនខ្លាចភ្លើងទេ ទេបើអ្នកមីងទៅជួបលោកស្រីឆូវីពេលនេះមិនខុសពីយកសាំងទៅចាក់លើភ្លើងបន្ថែមទៀតទេ ខ្ញុំពិបាកនិយាយណាស់ពូម៉ែគាត់មានអ្នកណាស់បើគាត់ចង់ធ្វើអ្វីមួយហើយគាត់ធ្វើតតែបាន ឥឡូវនេះមានអ្នកជួបនឹងឆេវឆាវហើយប្រកាសជាការរឿងមិនល្អយើងគួរតែយករឿងនេះទៅជម្រាបពូរងតើល្អទេ មែនហើយពូ អញ្ចឹងទុកឲ្យពូទៅជួបពូរងចុះ មិនក៏ក្មួយមិនខាត់ភុំផង ខ្ញុំខាត់ដែរពូតែគាត់មិនស្ដាប់ ហើយវីវហើយ លោកស្រីខ្ញុំមកនេះដើម្បីបញ្ជាក់ការពិតជម្រាបលោកស្រីឲ្យបានដឹងថាខ្ញុំនេះគ្មានអ្វីជាមួយលោករងនោះទេសំអាងពាក្យប្រមាណម៉ាត់ដែលនាងនិយាយនឹងស្មានថាខ្ញុំជឿនាងហ៎នាងដឹងទេរូបខ្ញុំនេះស្ ស្ទើរតែក្អួតឈាមស្លាប់ដោយសារក្រុមគ្រួសាររបស់នាងឥឡូវនេះនាងហ៊ានមករកគាត់ដល់ភ្នំពេញទៀតលោកស្រីកំពុងតែយល់ច្រឡំហើយខ្ញុំមកទទួលគុណតីទៅនៅឯស្រុកវិញនេះគឺជាលេសរបស់នាងនេះមីងជំងឺលោកតារើឡើងវិញហើយពេលមកសុខភាពពុកធម្មតាតើណែជំងឺលើឈាមកាលណាខឹងសម្ពាធឈាមបុកខ្លាំងអាចធ្វើឲ្យអ្នកជំងឺគ្រោះថ្នាក់ឃើញទេការពិតបញ្ជាក់នៅនឹងមុខហើយតែនាងនៅចង់ប្រកែកទៀតទេម៉មីលពូខ្ញុំសុំទោសខ្ញុំទៅមុនហើយទៅចុះទៅចុះណាឆាវីអូនស្ដាប់បងសិនណាស្ដាប់ស្ដាប់ស្ដាប់បងបោកប្រាក់អូនរហូតហ្នឹងឯងឆាវីបងប្រាប់អូនហើយថាប្រពន្ធបងមានតែម្នាក់គត់ជឿបងចុះអូនសម្លាញ់កូនធំឲ្យពុកសុំអ្វីមួយយ៉ាងពីកូនបានទេនិយាយចុះពុកពុកចង់ឲ្យចៅតីនៅភ្នំពេញដើម្បីរៀនបន្តបើខ្វះខាតខ្លាំងយើងលុកដីមួយកំណាត់ក្រោយឲ្យគេទៅដើម្បីយកប្រាក់មកឧបត្ថម្ភចៅតីយកទៅត្រៀមក្នុងការចាយវាយខ្ញុំថាមិនចាំបាច់លក់ដូរអ្វីទេឲ្យតែនមីងអនុញ្ញាតឲ្យក្មួយទេទៅថតចម្រៀងកាយវិការឲ្យផលិតកម្មក្នុងស្រុកនោះជីវភាពយើងគឺអាចរស់នៅបានយ៉ាងសមរម្យគួបផ្សំនឹងប្រាក់ខែរបស់ខ្ញុំទៀតតែមីងខ្លាចប៉ះពាល់ដល់ការរៀនសូត្រម៉ែឲ្យកូនទៅថតតែណែកូនចេះបែងចែកពេលវេលាហើយបើមិនទុកចិត្តកូនម៉ែទៅជាមួយកូនទេមែនហើយមីងទៅជាមួយក្មួយទេក៏បានចាំម៉ែគិតមើលសិនតាអនុញ្ញាតតែណែកូនមិនធ្វើឲ្យម៉ែអាប់កិត្តិយសទេកូនមិនដែលបានមើលទស្សនាវដ្តីទេឬក៏កូនមិនដែលបានឮទេថាសិល្បករសិល្បការិនីគឺវាអញ្ចេះវាអញ្ចោះម៉ែអ្នកដែលរិះគន់ហើយចាំតែនិយាយដើមគេនោះព្រោះអ្នកធ្វើនោះមិនដូចគេសំខាន់ខ្លួនយើងស្គាល់ច្បាស់អ្វីដែលគួរធ្វើអ្វីមិនគួរធ្វើតែប៉ុណ្ណោះម៉ែកូនសុំធានាណាបានហើយមិនបាច់រៀបរាប់ជាមួយម៉ែច្រើនពេកទេស្អែកនេះជូនម៉ែទៅមុខវាំង ល្អដែរបងចង់សុំកូនមួយ តោះទៅយូរតោះណែបងលក់យ៉ាងម៉េចដែរ 1000នេះបាទអរ